បានខ្ញុំបានសូមធ្វើការគោរពចំពោះពុកម៉ែបងប្អូនទាំងអស់បានដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកព័ត៌មានមួយបាទដែលតាក់ទងនឹងស្នេហានិងការអប់រំផ្លូវភេទបាទមានចំណងជើងថាវិធីធម្មជាតិពង្រីកលឹងឲ្យធំគ្មានប៉ះពាល់ហើយមានប្រសិទ្ធភាពមិនគោះឲ្យជឿបាទបាទជាទូទៅចំពោះបរិសដែលមានអាយុចាប់ពី25ឆ្នាំភាគច្រើនលឹងរបស់ពួកគេមានទំហំ5អ៊ីងនៅពេលដែលគេមានអារម្មណ៍ពុះកញ្ជ្រោលហើយវារឹងឡើងត្រង់បាទតែទំហំនេះវាមិនអាចបំពេញតាមតម្រូវការរបស់ស្ត្រីចង់បាននោះទេអ្នកប្រកាសជាចង់ដឹងថាគួរប្រើវិធីសាស្ត្របែបណាដើម្បីឲ្យលឹងមានទំហំធំតើពួកគេត្រូវធ្វើអ្វីតើវាមានសុវត្ថិភាពដល់ពួកគេដែរឬក៏អត់បាទនៅពេលសម្រាប់លឹងរបស់អ្នកនឹងមានទំហំធម្មតាដូចអ្វីដែលអ្នកបានឃើញអញ្ចឹងហើយវាជាការប៉ិនបាទចំពោះបរោះដែលមានទំហំលឹងជាមធ្យមគឺបរោះជនជាតិឥណ្ឌាដូច្នេះពួកគេគ្មានការប្រួយបារម្ភក្នុងការរកវិធីសាស្ត្រឬបច្ចេកទេសដើម្បីជួយពង្រឹងលឹងនោះទេបាទសម្រាប់សំណួររបស់អ្នកវាប៉ិនជាមានវិធីសាស្ត្រតែវាគ្មានសុវត្ថិភាពទេក្នុងការប្រើថ្នាំគ្រាប់ប្រើបាទដើម្បីពង្រីកលឹងឬអ្នកអាចប្រើបច្ចេកទេសរបស់ប្រទេសឥណ្ឌាបាទក៏បានការប្រើបច្ចេកទេសជារឿងធម្មតាដែលអ្នកអាចនឹងបានលឺជាមួយនឹងការលុញបាទស្បើតឬក៏ម៉ាស្សាលឹងដើម្បីជួយក្នុងការពង្រីកលឹងឲ្យរីកធំបានការធ្វើបែបនេះជួយក្នុងការធ្វើឲ្យឡើងសម្ពាធឈាមដែលបានអនុវត្តនៅលើសាច់ដុំនិងសរសៃឈាមនៃលឹងបាទរបស់អ្នកដែលជាហេតុធ្វើឲ្យលឹងឡើងរឹងនិងរីកធំបានបាទក្រៅពីនោះមានជម្រើសផ្សេងទៀតតែមួយគត់គឺការវះកាត់តែវាមិនទាន់បានបង្ហាញឲ្យឃើញលទ្ធផលបានជោគជ័យបាទខ្លាំងនោះទេសម្រាប់មនុស្សដែលធ្លាប់បានឆ្លងកាត់ការវះកាត់លឹងរបស់ពួកគេអាចឡើងបារឹងបានល្អប្រសើរជាងមុនពេលវះកាត់ជាចុងក្រោយសូមអ្នកចាំថាទំហំនៃលឹងវាមិនមែនបញ្ហានោះទេប៉ុន្តែអ្នកត្រូវចេះប្រើនៅបច្ចេកទេសក្នុងការជួយបាទបំពេញបំណងអាចត្រីឲ្យនាងអាចឈានដល់ចំណុចកំពូលបានបាទនេះគឺអ្វីដែលអ្នកត្រូវធ្វើឲ្យបានដើម្បីបាទភាពសុខស្រួលនៅជីវិតប្រភេទរបស់អ្នកទាំងពីរបាទបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តបងប្អូនពុកម៉ែទាំងអស់បាទហើយចុងក្រោយសូមមេត្តាជួយ Like Share និង Subscribe អ្នកមួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ